្រៃមិត្តជាទីមេត្រីលាទាំងអាឡ័យដល់ខុសមួយជើងខ្ញុំសល់ជីវិតចុងក្រោយបានត្រឹមពោលពាក្យទាំងអ៊ូលដើមកប្រកាសលុបផ្ទះហើយលោកអ្នកបានជ្រាបរួចមកហើយថាពេលនេះតារាកំ pl ែងដល់ល្បីឈ្មោះអ្នកនាងខ្ញុំបានខិតខំខ្លាំងណាស់ក្នុងការប្រកបមុខរបរអនឡាញនិងការងារសិល្បៈដើម្បីយកលុយទៅដោះបំណុលរហូតដល់ទៅ600,000 ដុល្លារឯណោះទោះយ៉ាងណាកាលពីប្រមាណខែមុនអ្នកនាងខ្ញុំរកស៊ីអស់ដើមអស់ចុងម្ចាស់បំណុលតាមទេរហូតជំរើសចុងក្រោយមានតែប្រកាសលុបផ្ទះជាបន្ទាន់ទាំងទឹកភ្នែកនៅក្នុងការឡាយលក់ផលិតផលរបស់ខ្លួនអ្នកនាងខ្ញុំបានប្រកាសថាដាក់លក់ផ្ទះហើយចិត្តលែងបានលក់ត្រីងៀតគោងៀតក្របីងៀតហើយបងបងក្រោយពីប្រកាសរួចមកពេលនេះផ្ទះបងរំលោះដែលជាទ្រព្យសម្បត្តិចុងក្រោយរបស់នាងនោះបានក្លាយជារបស់អ្នកផ្សេងហើយពេលនេះនាងសល់តែជីវិតចុងក្រោយប៉ុណ្ណោះបងហោះភ្ជាប់ជាមួយរូបថតផ្ទះមួយសន្លឹកនៅថ្ងៃទី22ខែកុម្ភៈឆ្នាំ2023នេះអ្នកនាងខ្ញុំបានរៀបរាប់ទាំងទឹកភ្នែកថាកន្លែងធ្លាប់លក់កន្លែងធ្លាប់ជ្រកយើងធ្លាប់តស៊ូពុះពេលដើម្បីឯងអស់រយៈពេល3ឆ្នាំហើយមានទាំងសុខនិងទុក្ខតែពេលនេះខ្ញុំអស់លទ្ធភាពយកឯងមកជាកម្មសិទ្ធិទៀតហើយពេលនេះអស់ហើយសូម្បីតែផ្ទះបងរំលោះមួយក៏រក្សាមិនបានសល់ត្រឹមតែជីវិតប៉ុណ្ណោះដើម្បីដោះស្រាយបាញ់ចប់បំណុលលាទាំងអាឡ័យមុននឹងបង្ហោះសារខាងលើនេះនៅថ្ងៃដដែលអ្នកនាងខ្ញុំបានបង្ហោះរូបថតមួយសន្លឹករបស់ខ្លួនហើយពោលពាក្យលើកទឹកចិត្តខ្លួនឯងទាំងទឹកភ្នែកថាមិនអីទេកុំយំណាអោយតែសល់ជីវិតដើម្បីរកលុយដោះស្រាយគេបន្តរបស់របរអស់យើងអាចរកបាននៅថ្ងៃក្រោយទៀតស៊ូស៊ូដើម្បីកូនចាគឺអាណិតខ្លាំងមែនទែនដោយសារតែការរកស៊ីខុសមិននឹកស្មានថាអ្នកនាងខ្ញុំធ្លាក់ដល់បាតកម្រិតនេះឡើយសូម្បីតែផ្ទះបងរំលោះដែលបងរាល់ខែនោះឥឡូវនេះក៏ប្រកាសលក់ដាច់ហើយដែរដើម្បីដោះស្រាយបញ្ហាបំណុលដែលជំពាក់គេទោះជាយ៉ាងណាក៏សរសើរគាត់ដែរទោះបីជាជំពាក់បំណុលគេច្រើនប៉ុណ្ណាប៉ុន្តែគាត់បានតស៊ូស្រវេស្រវ៉ារកគ្រប់មធ្យោបាយដើម្បីសងគេដោយមិនគេចវេះគេឡើយក៏សូមជូនពរឲ្យគាត់ឆាប់ដោះស្រាយបំណុលបានជាមួយនឹងជីវភាពឲ្យមានប្រសើរឡើងវិញអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា